ชอบชาจูนคณะกรรมการประชังโควิดตัวเยอะคือทางไอซ์เนี่ยมีการประชุมได้ดักน้อมดอยไอ้ดอมออนปอนวิรัตตามระยะวิดีโอคอนเฟอเรนซ์โดยสาแต่ไอ้ดอมออนปอนวิรัตมีการจอบแปะปอนจมวยในการเธอจัดไรสะจมวยในกระทรวงสุขาภิบาลเตะทันจมวยในการติงนั่งการสวัสดิ์โรควัคซีนดับไอจักรจูนไปคีบรอดตัวยืดหายได้ตัวบงคือยื่นสำหรับตัดติ่งไม่เลียนโตแต่ยื่นมันตอนประกาศตัดติ่งในขนมประเทศน่าในร้อยจำไปตั้งแต่ถูกการเปลี่ยนสาหายดังสวัสดิ์โรคจมูกแถมเตี้ยไอเลยนี่คือหาสับมาเลียนโตนี่ยื่นจะบานตรมตาหาสมือนเนี่ยแต่พนองตัวเจ๊ត្រូវតែផ្ដល់អតិភិបសម្រាប់អ្នកណាត្រូវបានមុនតែខ្ញុំក្រំតែលើកជាយោបល់ក្នុង50លានដុល្លារនេះអ្នកដែលត្រូវបានមុនគេគឺថាសម្ដៅទៅលើគ្រូពេទ្យតែជាអ្នកត្រូវបានមុនគេព្រោះអ្នកទាំងនោះគឺជាអ្នកដែលប្រឈមជាមួយនឹងគ្រោះថ្នាក់ជួមុខតែម្ដងបន្ទាប់ទៅយើងត្រូវផ្ដល់ទៅឲ្យគ្រូបង្រៀនរបស់យើងតែមានប្រមាណជា120,000នាក់ឬ30,000នាក់ទៅឲ្យកម្លាំងប្រដាប់អាវុធដែលរួមមានកងទ័ពមានអាវុធហត្ថមាននគរបាលមានមន្ត្រីពន្ធនាគារជាដើមដែលអ្នកទាំងនេះគឺត្រូវប្រឈមជាមួយនឹងបានិភ័យខ្ពស់ហើយបើយើងត្រូវធ្វើអន្តរាគមន៍នានាគឺយើងត្រូវប្រើប្រាស់កម្លាំងនេះក្នុងពេលដែលកម្លាំងនេះមិនមានវាក់សាំងចាក់ទេគឺអ្នកទាំងនេះប្រឈមមុខនឹងគ្រោះថ្នាក់ដូច្នេះកម្លាំងនគរបាលកងទ័ពអាវុធហត្ថមន្ត្រីអនរៈពន្ធនាគារគឺត្រូវតែជាអ្នកទទួលបានបន្ថែមលើនោះគឺមន្ត្រីយុតិធម៌ដូចជាខាងប្រិឈើខាងជលផលខាងបរិស្ថានក៏ត្រូវចេញទៅធ្វើប្រតិបត្តិការទៅតាមលក្ខណៈតាមការងាររបស់គេដូច្នេះក៏ត្រូវតែមានការផ្ដល់វ៉ាក់សាំងជូនសម្រាប់អ្នកទាំងនោះដូច្នេះបើយើងគិតត្រុសអំពីចំនួននេះយើងនឹងអស់ប្រមាណជា740,000ដូច្នេះនៅសល់ប្រហែលជាទុំ100,000ទៀតយើងនឹងត្រូវចាត់ចែងពិនិត្យមើលទៅតាមការចាក់ស្រែប៉ុន្តែនេះខ្ញុំគ្រាន់តែជាការឲ្យយោបល់ទៅចំពោះថ្នាក់ដឹកនាំនៃគណៈកម្មការប្រឆាំងកូវីដអ្នកណាដែលត្រូវចេញអន្តរាគមន៍ត្រូវធ្វើគឺណានោះត្រូវទទួលបានក្នុងនោះគឺខ្ញុំបញ្ជាក់ឡើងវិញគ្រូពេទ្យត្រូវទទួលបានមុនគេព្រោះបំពេញចឹងប្រើគ្រូពេទ្យទៅគឺគ្រូពេទ្យគ្មានប្រដាប់ការពារខ្លួនផងតើឲ្យគ្នាទៅយ៉ាងម៉េចគ្រូបង្រៀនត្រូវបង្រៀនសិស្សត្រូវតែគ្រប់មានការការពារឲ្យខាងតបានបន្ទាប់ទៅគឺកម្លាំងប្រាវុធតែទៅពួកគាត់ទៅធ្វើបេសកកម្មទៅជានគរបាលជាដើមតែគាត់មានភារកិច្ចការពារប្រជាពលរដ្ឋការពារធ្វើចរាចរណ៍ហើយជាដើមកងទ័ពអាវុធហត្ថសិតតែអ្នកត្រូវចេញអន្តរាគមន៍កម្លាំងផ្សេងទៀតជានគរបាលយុទ្ធធរដែលមានការប្រៃឈើជលផលបរិស្ថាននិងផ្នែកខ្លះទៀតដែលជាមន្ត្រីយុទ្ធធរត្រូវទទួលបានទទួលបានដល់នឹងគឺអាចថាមានមន្ត្រីតុលាការមន្ត្រីតុលាការទាំងចៅក្រមព្រះអញ្ញាហើយនឹងមេធាវីក៏គប្បីទទួលបានដែរព្រោះថាពួកគាត់ត្រូវទៅជួបជាមួយនឹងអតិថិជនហើយត្រូវកាត់ក្តីទៅសេះពួកគាត់ក៏អាចជួបនៅហានិភ័យដែរ
ចឹងខ្ញុំគាន់តែជការផ្ដល់មតិទៅលើបញ្ហាមួយចំនួនដែលតាក់ទងនឹងការពិភាក្សាគ្នាសម្រាប់ការធ្វើអតិភិវពន័យកម្មទៅលើបញ្ហាពាក់ព័ន្ធជាមួយនឹងជាមួយអ្នកដែលត្រូវបានទទួលក្នុងរង្វង់50ម៉ឺនអ្នកដំបូងនេះចឹងការគិតត្រួសត្រាសរបស់ខ្ញុំអស់ប្រហែលជា40ម៉ឺនទេយើងនៅសល់10ម៉ឺនទៀតនឹងត្រូវផ្ដល់អតិភិបទៅខាងណាទុកឲ្យក្រសួងជាអ្នកសម្រេចបន្ទាប់ទៅយើងនឹងឈានទៅដំណាក់កាលទី2ដោយមានការស្នើសុំជំនួយឬក៏ការទិញបន្ថែមរបស់យើងយើងនឹងគិតបន្តទៅទៀតចាក់នៅតំបន់ណាមុនតំបន់ណាក្រោយដូចជាអាចសម្ដៅទៅលើនិស្សិតដែលរៀននិស្សិតដែលរៀននៅតាមបណ្ដាមហាវិទ្យាល័យទាំងរដ្ឋនិងឯកជនហើយអ្នកដែលរៀននៅតាមសាលាបរិបារវិជ្ជាជីវៈឬក៏ឈ្មោះទៅរកកម្មករសំណងនិងកម្មករទៅទីទៀតនៅតាមទីក្រុងទីប្រជុំជនដែលអាចទទួលបានជាបន្តបន្តថែមទៀតអាហ្នឹងគឺយើងគិតគ្នាតាមក្រោយតែយើងសំដៅចំពោះកន្លែងដែលមានហានិភ័យនិងមានអ្នកហានិភ័យអ្នកមានហានិភ័យគឺអ្នកដែលមានជំងឺចាស់ប៉ុន្តែគឺខ្ញុំក៏មិនទាន់ដឹងច្បាស់ទេថាតើវាត្រូវចាក់ទាំងកូនក្មេងរហូតបើចាក់ព្រោះឬព័ត៌មានខ្លះថាកូនក្មេងពិបាកទទួលអញ្ចឹងបើតើចាក់ទាំងកូនក្មេងគឺយើងត្រូវចំណាយគឺរោដដល់16លានទេអានោះប៉ុន្តែការប៉ាន់ស្មានរបស់ខ្ញុំគឺសម្រាប់អ្នកដែលគ្រប់អាយុតែទទួលវ៉ាក់សាំងបានប្រហែលជា10លានអញ្ចឹងយើងត្រូវការចំណាយនៅថវិកាទាំងនេះហើយយើងត្រូវពិនិត្យឲ្យបានបត់ចាត់ទៅក្នុងដំណើរដែលយើងឈ្មោះទៅមុខទាំងអស់គ្នានេះរឿងនេះគឺជារឿងចាំបាច់ដែលត្រូវពិភាក្សាគ្នាហើយត្រូវដោះស្រាយករណីវ៉ាក់សាំងនេះហើយលោកជំទាវយុសម្បត្តិក៏បានរាយការណ៍ឲ្យខ្ញុំបានដឹងអំពីការកំពុងសាងសង់ឃ្លាំងសម្រាប់ស្តុកទុកទៅមានការឯកភាពពីអាយដាមអូនពាន់មីរ៉តរួចមកហើយតែនៅក្នុងកន្លែងស្តុកទុកនោះយើងអាចស្តុកទុកគឺមានកម្រិតរហូតទៅដល់80អង្សាក្រោមសូន្យប៉ុន្តែក៏មានក្នុងកម្រិត40អង្សាឬក៏30អង្សាឬក៏ប្រមាណអង្សាក៏ប៉ុន្តែកម្រិតអតិបរមាគឺបានដល់ទៅ80អង្សាក្រោមសូន្យឯនោះអញ្ចឹងកន្លែងស្តុកគឺមិនជាពិបាកពេកទេជំរុញនឹងការសាងសង់ព្រោះតម្រុំនឹងការបញ្ជាទិញកំណត់ការទិញការបញ្ជាទិញអាចមានការយឺតអាចលំមស៊ីសង្វាក់គ្នាជាមួយនឹងការមកដល់នៃវ៉ាក់សាំងចឹងទេក្នុងចំណុចនេះគឺជាចំណុចដែលសូមឲ្យយកចិត្តទុកដាក់ក្នុងការពិភាក្សាសម្រេចទៅលើឥឡូវសូមសម្រេចអតិភិបដំបូងបំផុតគឺចំនួន50ម៉ឺនអ្នកដំបូងនេះក៏បីត្រូវបានណាស់ខ្លះដែលខ្ញុំផ្ដល់យោបល់បែបនេះទៅសូមឲ្យពិភាក្សាគ្នាបន្ថែមសូមអរគុណ